អាចារ្យមេដារ៉ាឆ្នាំគ្រីស្ទីណូរ៉ូណាល់ដូបានតាមស្មើគំនិតត្រាអាយុកាល 65 បើយើងគិតត្រឹមការប្រកួតជុំទី16នៅក្នុងក្របខ័ណ្ឌស៊េរីអេរបស់ប្រទេសអ៊ីតាលីបុរសសញ្ជាតិប៉ុរទុយហ្គាល់ក៏បានតាមស្មើនៅកំណត់ត្រាដែលមានអាយុកាល 65 ឆ្នាំមួយផងដែររបស់អតីតចិញ្ចាលោកជុនខាលេសនៅឯក្លឹបបាតាសេបង្កុងហ្សូវិនទូនោះគឺការរបានក្របាល់ចំនួន15គ្រាប់នៅក្នុងការប្រកួតចំនួន16ប្រកួតនៅឯក្របខ័ណ្ឌស៊េរីអេនៅរដូវកាលទូលដែលកំណត់ត្រានេះអតីតចិញ្ចាលោកខាលេសធ្លាប់ធ្វើបានកាលពីរដូវកាលឆ
គាត់ពុំបានចូលរួមការប្រកួតទាំង16ពេញលេញនោះទេដែលលោកបានបង្ហាញខ្លួនត្រឹមតែដើម្បីប្រកួតតែប៉ុណ្ណោះដោយមាន2គ្រាប់ខកខានដោយសារតែការឆ្លងនឹងជំងឺ COVID-19 តែចុងក្រោយលោកនៅតែអាចរកបានគ្រាប់បាល់តាមស្មារតីវីរៈបុរសខាងលើក្រៅពីកំណត់ត្រានោះកីឡាករខ្សែប្រយុទ្ធវ័យ35ឆ្នាំរំនេះក៏បាននាំមកតំណែង Top Scorer ប្រចាំក្របខ័ណ្ឌ Serie A នារដូវកាលនេះដូចគ្នាខណៈដែលបច្ចុប្បន្ននេះ Ronaldo រកបានគ្រាប់បាល់ចំនួន15គ្រាប់នាំមកកីឡាករខ្សែប្រយុទ្ធ Romelu Lukaku ដែលមាន12គ្រាប់និងកីឡាករ Ciro Immobile ដែលមាន11គ្រាប់ក្រុមបាល់ទាត់អ្នកមានប៊ុនអេស៊ីបាសូឡាសងំចាំត្រង់យកម៉ាស៊ីនបញ្ចប់ទីនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកមួយរូបដែលត្រៀមនឹងផុតកុងត្រានៅពេលឆាប់ៗខាងមុខនេះក្លឹបយ៉ារបស់ប្រទេសអេស្ប៉ាញនោះគឺក្លឹបបាល់ទាត់អ្នកមានប៊ុនអេស៊ីបាសូឡាណាត្រូវបានគេរាយការណ៍ថាកំពុងបង្ហាញការចាប់អារម្មណ៍ចំពោះនាំយកកីឡាករខ្សែប្រយុទ្ធរបស់ក្លឹបបាល់ទាត់មីឃែល Manchester City នោះគឺកីឡាករខ្សែ Sergio Aguero នេះបានយោងទៅតាមរបាយការណ៍ពីសារព័ត៌មាន The Sun បានចុះផ្សាយកីឡាករវ័យ32ឆ្នាំត្រៀមនឹងផុតកុងត្រាជាមួយក្លឹបបាល់ទាត់នៅក្នុងប្រទេសអង់គ្លេសនៅចុងខែមីនាឆ្នាំ2021ហើយមិនមានដំណឹងឬតម្រុយច្បាស់ការណាមួយថាគេនឹងទទួលបានកុងត្រាថ្មីពីក្លឹបនៅឡើយយ៉ាងណាមិញដោយសារតែក្លឹបបាសេឡូណាកំពុងតែខ្សត់ខ្សោយផ្នែកហិរញ្ញវត្ថុផងនោះបែបនេះវាគឺជាឱកាសដ៏ល្អមួយដើម្បីឈ្ពោះយកម៉ាស៊ីនបញ្ចប់ទីដល់កំពូលមួយរូបដូចជាកីឡាករ Sergio Aguero ដោយលក្ខខណ្ឌឥតតម្លៃខ្លួនផងដែរការនាំយកកីឡាករ Sergio Aguero គឺអាចជំនួសការចាក់ចេញរបស់កីឡាករ Luis Suarez ហើយក៏ជាហេតុផលដែលនាំឲ្យមានការបញ្ចុះបញ្ចោលឲ្យកីឡាករ Lionel Messi បន្តឈរជើងនៅក្នុងក្រុមបាល់ទាត់នាមមានប៊ុន AC Barcelona ព្រោះកីឡាករ Aguero គឺមានសញ្ជាតិអាសង់ទីនដូចគ្នាគ្រូបង្វឹកលូប្រេសអូភូជីទីណូបានឈ្នះពានរង្វាន់ដំបូងនៅក្នុងអាជីពជាគ្រូបង្វឹកក្រោយដឹកនាំក្រុមអតតបរិសាំងសេម៉ាំងបាន3ប្រកួតលូប្រេសអូភូជីទីណូបានឈ្នះពានរង្វាន់ដំបូងនៅក្នុងអាជីពជាគ្រូបង្វឹកបន្ទាប់ពីក្រុមអតតបរិសាំងសេម៉ាំងបានយកឈ្នះទៅលើក្រុមបាត់ទ័រម៉ាក់សៃដែលលទ្ធផល2ទៅ1នៅក្នុងការប្រកួតពានរង្វាន់ Trophy Des Champion អតីតអ្នកចាត់ការរបស់ក្រុមបាល់ទាត់ Mon Khmer Tottenham Hotspur រំនេះបានដឹកនាំក្រុមបាល់ទាត់ Paris Saint-Germain ឈ្នះពានរង្វាន់នៅក្នុងការប្រកួតទី3ក្រោយទៅបានតែងតាំងជំនួសលោក Thomas Tuchel កាលពីដើមខែមករាកន្លងទៅនេះកីឡាករ Mauro Icardi របានក្រុមបាល់បើកឆាកនាំមុខសម្រាប់ក្រុមបាល់ទាត់ Paris Saint-Germain នឹងទទួលបានបាល់ពេញនឹងទីដែលសម្បញ្ចូលទីដោយកីឡាករ Neymar ហើយកីឡាករខ្សែបម្រើ Di Madrid Paye របានមួយគ្រាប់មកវិញឲ្យក្រុមបាល់ទាត់ Marseille គូបញ្ជាក់ផលនៃការប្រកួតពានរង្វាន់ Trophy Des Champion មានលក្ខណៈស្រដៀងទៅនឹងពានរង្វាន់ Community Shield របស់ប្រទេសអង់គ្លេសផងដែរដោយក្រុមទាំងពីរដែលបានចូលរួមការប្រកួតគឺជាក្រុមដែលឈ្នះពានរង្វាន់ League និងពានរង្វាន់ Cup Emotion ឃើញប្រព័ន្ធខ្សែការពារនៅក្នុងក្រុមមានភាពខ្សោយខ្លាំងគ្រូបង្វឹកលោកជូហ្គិនក្លាប់បានមើលឃើញតារាឆ្នាំនៅក្នុងក្របខ័ណ្ឌស៊េរីអេម្នាក់មកជួយស្រោចស្រង់ក្រុមឡើងវិញក្រុមបាត់តហុងក្រហមលីវើពូលកំពុងតែរៀបរកវិធីដើម្បីចូលទៅក្នុងទីផ្សារដូវកីឡាករនៅក្នុងខែមករានេះដើម្បីស្វែងរកជំរឿនខ្សែការពារបន្ថែមទៀតគណៈបេដេវីត្រូវបានគេរាយការណ៍ថាក្រុមរបស់គ្រូបង្វឹកលោកជូហ្គិនក្លប់កំពុងតែសម្លឹងមើលឃើញកីឡាករខ្សែការពាររបស់ក្រុមបាត់ទណ្ណាប៉ូលីនោះគឺកីឡាករនីកូឡាម៉ាក់ស៊ីម៉ូវិចដើម្បីយកមកបង្កើនឱកាស
ក្នុងការរក្សាពានរង្វាន់លីករបស់ពួកគេជាស្ដែងក្រុមម្ចាស់ជើងឯកក្របខណ្ឌព្រីមីយ៉ាលីកមួយនេះកំពុងឆ្លងកាត់ដំណាក់កាលដ៏លំបាកបំផុតមិនធ្លាប់មានមួយចាប់តាំងពីគ្រូបង្វឹកលោក Jurgen Klopp ចូលកាន់តំណែងនៅក្នុងឆ្នាំ2015មកដោយសារតែកីឡាករសំខាន់ៗជាច្រើនរូបត្រូវបានប្រឈមមុខជាមួយរបួសដ៏ធ្ងន់ធ្ងរដែលធ្វើឲ្យក្រុមមានភាពទន់ខ្សោយនៅតំបន់កាពីនៅក្នុងរដូវកាលនេះគួររំលឹកផងថាកីឡាករនៅជម្រើសទី1កីឡាករ Virgil van Dijk និង Joe Gomez ទំនងជាមិនមានវត្តមាននៅលើទីលានប្រកួតម្ដងទៀតនោះទេនៅក្នុងរដូវកាលដែលនៅសេសសល់នេះដោយសារតែមានបញ្ហារបួសជង្គង់ធ្ងន់ធ្ងរហើយចំណែកឯប្រធានក្រុមកីឡាករ Jadon Henderson ត្រូវបានផ្លាស់ប្ដូរទៅនៅទីលេងរបស់ខ្លួនដើម្បីចូលមកជួយនៅតំបន់កាពីកណ្ដាលថែមទៀតផងនេះប្រហែលសប្ដាហ៍ចុងក្រោយនេះសរុបមកគ្រូបង្វឹកលោក Jurgen Klopp បានធ្វើការផ្លាស់ប្ដូរជំរឿខ្សែការពារកណ្ដាលជាច្រើនរូបរួចមកហើយចាប់តាំងពីដើមរដូវកាលរហូតមកដល់នៅពេលនេះដោយនៅតែមិនអាចធ្វើឲ្យប្រព័ន្ធការពាររបស់ក្រុមមានភាពរឹងមាំនៅឡើយដែលជាហេតុធ្វើឲ្យអ្នកគាំទ្រជាច្រើនទទូចឲ្យក្លឹបព្យាយាមចុះហត្ថលេខាទៅលើជំរឿថ្មីបន្ថែមទៀតនៅមុនពេលដែលទីផ្សាររដូវកីឡាករនៅក្នុងខែមករានេះត្រូវបានបិទបញ្ចប់ហើយយ៉ាងណាមិញវាត្រូវបានគេយល់ថាកីឡាករខ្សែការពារ Kalidou Koulibaly របស់ក្រុមបាតុតណាប៉ូលីគឺជាកីឡាករដែលមានទំនាក់ទំនងយ៉ាងខ្លាំងជំនឿការផ្លាស់ប្ដូរទៅកាន់ទឹកដី Anfield ប៉ុន្តែទោះជាយ៉ាងណាក្លឹបបាត់ទាត់នៅក្នុងក្របខ័ណ្ឌ Serie A មួយនេះនឹងមិនអនុញ្ញាតឲ្យតារាឆ្នាំរបស់ខ្លួនរូបនេះចាក់ចេញលុះត្រាតែទទួលបានលុយសុទ្ធប្រមាណ100លានផោនលើពីនេះបើយោងទៅតាមរបាយការណ៍ចុងក្រោយពីសារព័ត៌មាន Sky Sport បានបង្ហាញថាប្រធានក្លឹបបាត់ទាត់ Napoli លោក Aurelio De Laurentiis បានជូនដំណឹងថាក្លឹបបាត់ទាត់ Liverpool អាចនឹងទទួលបានឱកាសដើម្បីចុះហត្ថលេខាទៅលើដៃគូការពារកណ្ដាលរបស់កីឡាករ Koulibaly នោះគឺកីឡាករ Maximovic ជំនួសវិញដោយសារតែកីឡាកររំនេះអាចនឹងមានតម្លៃទាបជាងអេម៉ូសិនកីឡាករ Fabinho បានប្រាប់អំពីស្ថានភាពរបស់កីឡាករ Mohamed Salah ក្រោយមានចោទចោលអារម្មណ៍ថាក្រុមបាតុតអ្នកមានបុណ្យ AC Barcelona និងក្រុមបាតុត Real Madrid ចង់បានកីឡាករខ្សែបម្រើសញ្ជាតិប្រេស៊ីល Fabinho ថ្មីនេះបានចេញមុខបញ្ជាក់បកស្រាយពាក់ព័ន្ធនឹងស្ថានភាពរបស់កីឡាករខ្សែប្រយុទ្ធ Mohamed Salah នៅក្រុមបាត់ទាត់ហុងក្រហម Liverpool ក្រៅពីទទួលដំណឹងថាក្លឹបបាត់ទាត់អ្នកមានបុណ្យ AC Barcelona និងក្លឹបបាត់ទាត់ Real Madrid ឯនឹងខ្លះទៅជាត្រុំថ្មីរបស់គេកីឡាករខ្សែប្រយុទ្ធ Mohamed Salah នៅសេះសល់សុពលភាពកងត្រាជាមួយនឹងក្លឹបបាត់ទាត់ហុងក្រហម Liverpool ដល់ចុងខែមិថុនាឆ្នាំ2023ហើយបច្ចុប្បន្ននេះគេអាចមានតម្លៃផ្ទេរចេញខ្ទង់ប្រមាណ120លានអឺរ៉ូយ៉ាងណាមិញកីឡាករ Fabinho ដែលជាមិត្តរួមក្រុមនៅតែជឿជាក់ថាកីឡាករ Mohamed Salah គេរីករាយនឹងបន្តនៅហើយពាក្យចោទចោលអារម្មណ៍ជារឿងធម្មតាទៅហើយថ្លែងប្រតិកម្មសារព័ត៌មាន Sky Sport លោកបាននិយាយថាកីឡាករកំពូលតែងតែមានឈ្មោះរបស់ពួកគេនៅក្នុងចោទចោលអារម្មណ៍បែបនេះហើយដោយ Mohamed Salah គេកំពុងតែលីងឲ្យក្លឹបបាត់ទាត់ហុងក្រហម Liverpool ដែលជាក្លឹបធំបំផុតមួយនៅក្នុងលោកបែបនេះខ្ញុំគិតថាវាគឺជារឿងធម្មតាដែលមានឈ្មោះរបស់គេភ្ជាប់ទៅកាន់ក្លឹបដទៃជាពិសេសគឺក្លឹបបាត់ទាត់នៅក្នុងលីគកំពូលផ្សេងផ្សេងទៀតលោកបានបន្តទៀតថាយ៉ាងណាក៏ដោយខ្ញុំនៅតែមើលឃើញថាកីឡាករ Mohamed Salah គេនៅតែរីករាយនៅទីនេះហើយក៏ពេញចិត្តទៅនឹងការលេងរបស់គេនៅរដូវកាលនេះផងដែរហើយគេមានឆន្ទៈចង់ជួយក្រុមនិងខិតខំខ្លាំងបំផុតសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងនៅក្នុងការអានអត្ថបទព័ត៌មានកីឡាទាំងអស់នេះនៅត្រង់ចំណុចណានោះក៏សូមប្រិយមិត្តបងប្អូនទាំងអស់គ្នាមេត្តាអធិស្ឋានផងដែរជាចុងក្រោយសូមបងប្អូនកុំភ្លេចចុចនៅលើពាក្យ Subscribe ក៏ដូចជាឲ្យរង្គន់ដឹងដើម្បីទទួលបាននូវវីដេអូអត្ថបទព័ត៌មានកីឡាថ្មីៗបន្ថែមទៀតជារៀងរាល់ថ្ងៃអំពីឆានែល YouTube របស់យើងខ្ញុំសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ